ពលរដ្ឋនិងក្រុមអ្នកវិភាគទាមទារឲ្យរបបលោកហ៊ុនសែនដោះលែងលោកកឹមសុខាបើកឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញនិងលើកលែងការចោទប្រកាន់លើអតីតអ្នកយកព័ត៌មានអាស៊ីសេរី២រូបទៀតដើម្បីបង្ហាញថារបបក្រុងភ្នំពេញពិតជាមានឆន្ទៈក្នុងការលើកស្ទួយប្រជាធិបតេយ្យនិងសេរីភាពសារព័ត៌មានពិតប្រាកដមែនចលនទីនសការីយ៉ារាយការណ៍ព័ត៌មាននេះក្រុមនៃវិភាគនឹងពរត់លើកឡើងថាពួកគាត់មិនទាន់មានជំនឿទៅលើរបបលោកហ៊ុនសែនដែលអះអាងពីការបដិញ្ញាចិត្តបើកចំហលទ្ធិប្រជាធិបតេយ្យនិងផ្ដល់សិទ្ធិសេរីភាពដល់ប្រព័ន្ធផ្សព្វផ្សាយអង់គ្លេសនៅកម្ពុជាឡើងវិញនោះទេនេះវិភាគនយោបាយលោកកឹមសុខមានប្រសាសន៍នៅក្នុងនីតិវិទ្យានៃស្ដាប់អាស៊ីសេរីកាលពីរកថ្ងៃអង្គារទី4ធ្នូថាបើសិនជារបបលោកហ៊ុនសែនពិតជាចង់ស្ដារលទ្ធិប្រជាធិបតេយ្យមែននោះត្រូវផ្ដល់សិទ្ធិសេរីភាពដល់អង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយអង់គ្លេសដល់សិទ្ធិសេរីភាពជូនមន្ត្រីគណៈបកប្រឆាំងទាំង118រូបឡើងវិញនិងត្រូវរៀបចំឲ្យមានការបោះឆ្នោតពាក់កណ្ដាលអាណត្តិឡើងវិញជាដើមក៏ប៉ុន្តែមកទល់ពេលនេះលោកកឹមសុខបានយល់ថារបបក្រុងភ្នំពេញបានត្រឹមតែចេញសេចក្តីថ្លែងការណ៍និងការអះអាងពីការបញ្ញាចិត្តនេះតែជាក់ស្ដែងរបបនេះមិនទាន់បានបង្ហាញចំហលើការដោះស្រាយបញ្ហាទាំងអស់នេះនៅឡើយទេរំលាយគេចោលឬបំបត្តិគេដោយវិធីណាមួយដែលជាវិធីមិនត្រឹមត្រូវហើយពីព្រោះតែយើងខ្លាចនៅការចាញ់ឆ្នោតរបស់យើងអាហ្នឹងមិនមែនជាដំណើរទៅកាន់ប្រជាធិបតេយ្យពិតប្រាកដទេដូច្នេះអ្វីដែលគាត់បង្ហាញហ្នឹងវាគ្រាន់តែជាការដោះសារនយោបាយទេបើចង់ឲ្យវិលទៅកាន់ប្រជាធិបតេយ្យវិញដោយដែលខ្ញុំជម្រាបខាងដើមវិលទៅកាន់ការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌រដ្ឋសភាជារដ្ឋសភាតំណាងប្រជារាស្ត្រហើយដើម្បីសេរីត្រឹមត្រូវនិងយុត្តិធម៌បានគឺថាយើងមិនមែនលែងតែ118ហ្នឹងទេគឺលែងស្ថាប័ននយោបាយរបស់គេដើម្បីឲ្យគេទៅប្រកួតប្រជែងក្រសួងការបរទេសអះអាងពីការបើកចំហលទ្ធិប្រជាធិបតេយ្យសិទ្ធិសេរីភាពរបស់អង្គការសង្គមស៊ីវិលនិងការបង្រួបបង្រួមជាតិជាដើមអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសំអ៊ីសានបានសរសេរនៅក្នុងប្រព័ន្ធ Telegram កាលពីថ្ងៃទី4ធ្នូថារបបក្រុងភ្នំពេញចង់ដោះស្រាយរាល់បញ្ហានានាដែលបានកើតឡើងនៅក្នុងសង្គមកម្ពុជាដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យនីតិរដ្ឋនិងការអនុវត្តនយោបាយបង្រួបបង្រួមជាតិលោកសំអ៊ីសានសម្ដែងការសោកស្ដាយដល់មនុស្សមួយចំនួនមើលមិនឃើញពីបំណងល្អរបស់របបលោកហ៊ុនសែនលោកបញ្ជាក់ថារបបរបស់លោកបានបង្ហាញចំហលើកស្ទួយប្រជាធិបតេយ្យនិងបង្រួបបង្រួមជាតិនេះមិនមែនដោយសារតែគំនាបព្រួយបារម្ភពីការបដិសេធប្រព័ន្ធអនុគ្រោះពន្ធ EBA ចេញពីកម្ពុជានោះទេហើយថារបបនេះមានសញ្ញាពិតប្រាកដមិនមែនជាការពន្យាពេលអ្វីនោះទេទោះបីជាយ៉ាងនេះក្តីបរតមកវិខាក្រចេះលោកណារិនអះអាងថារបបលោកហ៊ុនសែនបានរំលាយគណៈបកសង្គ្រោះជាតិនិងចាប់លោកកឹមសុខាដាក់ពន្ធនាគារនិងឃុំខ្លួនក្នុងផ្ទះចោតប្រកាន់ពីបទក្បត់ជាតិនោះគឺមិនត្រឹមត្រូវឡើយផ្ទុយទៅវិញគឺមន្ត្រីនៅក្នុងរបបលោកហ៊ុនសែនទៅវិញទេដល់ក្បត់ជាតិនោះគណៈបកប្រជាជនក៏បានរៀបចំផលិតកម្មបាយយ៉ាងដើម្បីចាក់បន្ថុសបន្តទៀតដូចជាចោតឯកឧត្តមគឹមសុខារៀបក្បត់ជាតិរៀបក្បត់ជាតិក្បត់ជាតិគឺជាការចោតតែម្ខាងរបស់គណៈបកប្រជាជនឬរដ្ឋាភិបាលរបស់លោកហ៊ុនសែនទេគឺប្រជាពលរដ្ឋទៅលុបចេះប្រើខួរក្បាលគិតហើយបើដូចយើងគិតទៅអ្នកដែលនិយាយឆានតែរៀនតែម្ដងហើយអ្នកដែលធ្វើឲ្យប្រជាជនមានទុក្ខលំបាករាល់ថ្ងៃអ្នកហ្នឹងហើយថាប្រជាជនរកស្រកទុក្ខហើយក៏រកដូចជាធ្វើយ៉ាងដូចទៅពូនតោមឯដើមមានចិត្តអីមកកាងមកអីហ្នឹងទៅហើយមានយួនទៅប្រុសមានអីហ្នឹងគេគាត់អាចតែការពារនៅយួនជាជាងទៅរំរបស់ខ្លួនឯងយើងនៅតែហ្នឹងក៏បង្ហាញអ្នកណាក្បត់ជាតិមិនក្បត់ជាតិហើយដែរអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណរាមានប្រសាសន៍ថារបបលោកហ៊ុនសែនមិនទាន់បើកលំហប្រជាធិបតេយ្យនិងការបង្រួបបង្រួមជាតិពិតប្រាកដនៅឡើយទេពីព្រឹកថាបើសិនជារបបនេះចង់លើកមុខមាត់កម្ពុជានៅលើឆាកអន្តរជាតិនិងរួចផុតពីគំនាបសហគមន៍អន្តរជាតិមែននោះរបបលោកហ៊ុនសែនត្រូវបង្ហាញពីយន្តការជាក់ស្ដែងព្រោះសហគមន៍អន្តរជាតិបានទាមទារឲ្យរបបនេះងាកមកគោរពប្រជាធិបតេយ្យយូរមកហើយ
ពលគឺមុនពេលរៀបចំការបោះឆ្នោតមកម្លេះក៏ប៉ុន្តែគោលបំណងពិតនៅពេលនេះអាចជាការចង់បំបែកបំបាក់រវាងលោកកម្មសុខានិងលោកសំរងស៊ីទៅវិញទេគុលកអវិរ័យទីនេះលោកអ៊ុនចិនហើយជាសុជីវតានេះដូចជាមិនទាន់តម្លាក់ចោលបត់ចោលប្រកានទេហើយផលមួយទៀតដូចជាបញ្ហារឿងអង្គការក្រៅរដ្ឋាភិបាលអង្គការក្រៅរដ្ឋាភិបាលក៏មិនទាន់ឆ្លើយតបដូចជា NEI បានស្នើសុំទៅលើការបើកការិយាល័យបោះខ្លួនកម្មុននឹងខែកបិទ NEI នេះគឺក៏អត់ទាន់ឆ្លើយតបថានឹងឲ្យមានការដំណើរការឬក៏សកម្មភាពបោះខ្លួននៅក្នុងកម្ពុជាដែរហើយចំណុចមួយទៀតខ្ញុំចង់បញ្ជាក់មកខាងប្រព័ន្ធសព្វផ្សាយវិញគឺមិនដែលមានជួនដែលសព្វផ្សាយបន្តហ្នឹងបើសិនបើក្នុងការសុំអញ្ញាតបានរបស់វិសុទ្ធផ្សេងផ្សេងដែលមិនអនុញ្ញាតឲ្យវិសុទ្ធផ្សេងផ្សាយបន្តនេះតើគួរមានវិធានការអីឧទាហរណ៍ថាបើសេរីទៀតបើគេផ្សាយយើងគួរបង្ហាញថាគេគួរតែបំពេញលក្ខខណ្ឌច្បាប់អ្វីខ្លះនេះវិភាគលើកឡើងថាការបង្ហាញចំហររបស់របបក្រុងភ្នំពេញនៅពេលនេះមិនមែនជាការវិការមួយច្បាស់លាស់ក្នុងការវិលមកក្រមប្រជាធិបតេយ្យនិងបង្រួបបង្រួមជាតិនោះទេគឺជាការដោះសារដើម្បីចង់បន្លំភ្នែករាជតែប៉ុណ្ណោះក៏ប៉ុន្តែបើសិនជារបបនេះនៅតែអស់បន្លាយពេលលបាយនយោបាយហើយចង់កំទេចគណបកប្រជាងឲ្យបែកមកនោះក៏នឹងមិនមានអាយុកាលវែងដែរប្រថាបច្ចុប្បន្ននេះរបបក្រមភ្នំពេញកំពុងតែរងសម្ពាធ3ទី1សម្ពាធពីសហគមន៍អន្តរជាតិដែលប្រឈមនឹងការផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធ EBA ទី2សម្ពាធពីប្រជាពលរដ្ឋរបស់ខ្លួននិងទី3សម្ពាធពីផ្ទៃក្នុងរបស់គណបកកណ្ដាលអំណាចខ្លួនឯងដោយសារថាមន្ត្រីនគរនិងលោកហ៊ុនសែនមានក្រុមហ៊ុននាំចូលផលិតផលទៅកាន់ទីផ្សារអឺរ៉ុបជាច្រើនដែលនឹងធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍អ្នកទាំងនោះដែរមិនមែនប៉ះតែលើប្រជាពលរដ្ឋនិងកម្មកររោងចក្រប៉ុណ្ណោះទេខ្ញុំទីនសាការីយ៉ាអេស៊ីសរ៉ៃប្រធានាធិបតីវ៉ាស៊ីនតោនសូមអគ្គរដ្ឋទូតអាមេរិកនិយាយឲ្យច្បាស់អញ្ចឹងរបស់ឆ្លើយចំនួននឹងមួយមើលតើអីអាដាមប្រកាសកាត់ជំនួយកម្ពុជាដែលគ្មាននឹងក្នុងពេលនោះដើម្បីអីតើនេះគឺជាការបំផន់មតិដោយសារតែអ្វីដែលអាដាមបានធ្វើអាដាមបានផ្សព្វផ្សាយតាមកាសែតតាមវិទ្យុសារសំឡេងសាររដ្ឋអាមេរិកខ្ញុំត្រូវតែនិយាយប្រាប់ទៅប្រជាជនរបស់ខ្ញុំឲ្យបានច្បាស់ប្រជាជនកម្ពុជាទាំងឡាយទាំង16លាននាក់ត្រូវច្បាស់ថាយើងមិនបានទទួលជំនួយអាមេរិកទៅលើបញ្ហាវិស័យពន្ធដារទេពីមុនគេធ្លាប់ផ្ដល់នៅអ្នកជំនាញការទៅលើបញ្ហាតកតងរដ្ឋនាគារនិងលើបញ្ហាពន្ធដារប៉ុន្តែជំនួយនេះត្រូវបានបញ្ចប់តាំងពីឆ្នាំ2016ឯណោះហេតុអ្វីបានជាគេសរសេរថាផ្ដាច់ជំនួយសម្រាប់យើងនៅឆ្នាំ2018តើគោលបំណងជាក់លាក់លើបញ្ហានេះជាអ្វីប្រហែលជាពិបាកឆ្លើយនឹងសំណួរនេះខ្ញុំមិនយល់បង្ហាញការមិនយល់តើអ្នកមានបំណងប្រខូចគេឈ្មោះប្រទេសកម្ពុជាថាអ្នកគឺជាអ្នកផ្ដល់ជំនួយហើយអ្នកកាត់ជំនួយដោយអ្នកមិនពេញចិត្តហើយនៅក្នុងលិខិតនោះក៏បានបញ្ជាក់ថាដោយសារតែអគ្គនាយកដ្ឋានពន្ធដារគឺរួមបានរួមចំណែកធ្វើឲ្យលទ្ធិប្រជាធិបតេយ្យដើរថយក្រោយដោយសារតែអាកម្ពុជាដេលីនិងអាស៊ីសេរីអាពីរអ្នកនឹងវាអត់បងពុនយើងអត់បានបិទវាទេក៏ប៉ុន្តែវាអត់បានបងពុនអាពីរអ្នកនឹងវានៅជាពាក់លុយយើងហើយវារត់ចោលទៅទៀតយើងមិនបានបិទទេប៉ុន្តែខ្ញុំចង់សួរអាយដាមឆ្លើយឲ្យបានច្បាស់មើលតើជំនួយដែលបានបញ្ជាក់អ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងដំណាក់ដំណងអន្តរជាតិអះអាងថាកម្ពុជាមិនអាចអភិវឌ្ឍដោយគ្មានជំនួយនិងកម្ចីពីបរទេសបានឡើយលោកអែមសវណ្ណរាមានប្រសាសន៍ថាបើសិនជារបបលហ៊ុនសែនមិនកែប្រែស្ថានភាពនិងវិលមកគោរពគោលការណ៍ប្រជាធិបតេយ្យទេប្រទេសកម្ពុជានិងខ្លាចជាប្រទេសឯកោនិងហុំព័ទ្ធសេដ្ឋកិច្ចពីសហគមន៍អន្តរជាតិមិនខុសពីប្រទេសផ្ដាច់ការមួយចំនួនដែលអាមេរិកដាក់សន្តិកម្មនោះឡើយ
យើងចង់បញ្ចាំងបច្ចុប្បន្នភាពគឺកម្ពុជាខ្វះថវិកាក្នុងការដំណើរការរដ្ឋាភិបាលប្រចាំឆ្នាំក្នុង1,000,000,000ដុល្លារហើយដំណើរការនេះបានដោយសារតែមានប្រាក់កម្ចីពីក្រមបណ្ដាប្រទេសក្រមពីគូយបល់យ៉ាងហៅ CG តាមសមត្ថកិច្ចក្រមព្រៃបង្កប៉ារីសតែមកដល់ខ្ចីសម្បណ្ដាប្រទេសទាំងអស់នោះគឺជាទេតិច្រើនពីសហគមន៍អឺរ៉ុបហើយនិងសហរដ្ឋអាមេរិកជប៉ុនជាដើមក៏ប៉ុន្តែប្រសិនបើគេបិទទីផ្សាររបស់អាមេរិកឬក៏អឺរ៉ុបគឺកម្ពុជាលែងខ្វះឬក៏ត្រូវការត្រឹមពលលានអាចខ្វះច្រើនជាង1,000,000ដុល្លារបាទមកទោះបីជាមកទល់ពេលនេះមានរដ្ឋាភិបាលចំនួន6ប្រទេសដែលប្រកាន់របបកុម្មុយនីសឬជាក្រុមមេដឹកនាំមានចរិតបែបផ្ដាច់ការនិយមរួមមានរុស្ស៊ីចិនវៀតណាមឡាវហ្វីលីពីននិងថៃបានប្រកាសគាំទ្រការបោះឆ្នោតដល់ចម្រងចម្រាស់នេះយ៉ាងណាក្ដីក៏ប្រទេសប្រជាធិបតេយ្យដែលមានសេដ្ឋកិច្ចរឹងមាំដូចជាសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបអូស្ត្រាលីជប៉ុនជាដើមខកចិត្តនឹងមិនទទួលស្គាល់ការបោះឆ្នោតបែបនេះឡើយប្រទេសលោកសេរីទាំងនេះកំពុងពិចារណាដាក់វិធានការបន្ថែមទៀតរួមមានវិធានការតនកម្មផងដើម្បីឆ្លើយតបទៅនឹងការបំផ្លាញលទ្ធិប្រជាធិបតេយ្យដោយសារប្រទេសទាំងនោះចាត់ទុកថារបបក្រុងភ្នំពេញបានរៀបចំការបោះឆ្នោតមិនសេរីមិនត្រឹមត្រូវនិងមិនយុត្តិធម៌រាជអាសាភិបអឺរ៉ុបដែលមានសមាជិក28ប្រទេសវិញឆ្លត់បានប្រមាណលហ៊ុនសានជាច្រើនសាររួមទាំងក្រោយបំពេញបេសកកម្មស្វែងរកការពិតរយៈពេលមួយសប្តាហ៍នៅកម្ពុជាកាលពីដើមខែមិថុនាថានឹងចាត់វិធានការលើរបបនេះសហភាពអឺរ៉ុបរំលឹករបបលហ៊ុនសែនថាជំរើសចុងក្រោយគឺគ្មានអ្វីក្រៅពីពិចារណាដាក់ទណ្ឌកម្មរួមមានការដកអនុគ្រោះពន្ធផ្នែកនាំចេញសម្ភារបំពាក់នោះទេប្រសិនបើរបបលហ៊ុនសែនមិនព្រមស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញទេនោះរីឯសហរដ្ឋអាមេរិកវិញក៏បានដាក់ទណ្ឌកម្មទៅលើមន្ត្រីរបស់លហ៊ុនសែនជាបណ្ដាហើយដែរថែមទាំងប្រកាសបង្កទ្រព្យសម្បត្តិនិងមិនអោយមន្ត្រីទាំងនោះជន់ទឹកដីអាមេរិកទៀតផងឆ្លើយតបទៅនឹងបញ្ហានេះលហ៊ុនសែនធ្លាប់បានប្រកាសនៅមុនពេលបោះឆ្នោតថាលោកមិនខ្លាចការដាក់ទណ្ឌកម្មសេដ្ឋកិច្ចអ្វីឡើយលោកអះអាងថារបបរបស់លោកអាចដឹកនាំប្រទេសដោយខ្លួនឯងបានអ្នកខ្លះសង្ឃឹមទៅលើការបង្កទ្រព្យសម្បត្តិរបស់មេដឹកនាំកម្ពុជានៅក្រៅប្រទេសខ្ញុំជឿទៅនឹងខ្ញុំរុញហើយណាឯងគឺដើម្បីរកឃើញថាមេដឹកនាំកម្ពុជាណាខ្លះមានលុយនៅក្រៅប្រទេសរកខ្ញុំរុញហើយណាឯងរឹបទៅវាមិនបានប៉ះក្បាលហ៊ុនសែនទេកុំឆ្ងល់ទោះបីជាយ៉ាងនេះក្តីរបបនេះហាក់ប្រយ័ត្នប្រយែងមិនមានមបុលអន្តរជាតិឲ្យដាក់ទណ្ឌកម្មបែបនេះឲ្យឆាប់ឆាប់ដូចមុនទៀតឡើយអ្នកជំនាញខាងកិច្ចការដំណាក់ដំណងការទូតនឹងគោលនយោបាយការបរទេសលោកសាស្ត្រាចារ្យបណ្ឌិតអ៊ីសផលលោករងចាំមើលដែរថាតើលោកហ៊ុនសែនហ៊ានបបួលអន្តរជាតិឲ្យប្រញាប់ដាក់ទណ្ឌកម្មលើរបបលោកទៀតដែរឬយ៉ាងណាបើសិនជាលោកហ៊ុនសែនហ៊ានបបួលអន្តរជាតិឲ្យដាក់ទណ្ឌកម្មឲ្យបានឆាប់នោះមានន័យថាលោកហ៊ុនសែនមិនជឿថាអន្តរជាតិហ៊ានដាក់ទណ្ឌកម្មរបបលោកនោះឡើយវិនិយោគិនដែលកំពុងបោះទុនវិនិយោគនៅកម្ពុជាបច្ចុប្បន្នច្រើនជាងគេនោះគឺចិនក្រៅពីនេះទៀតរបបក្រុងប៉េកាំងក៏ជាខ្នងបង្អែកដ៏សំខាន់របស់លោកហ៊ុនសែនដែរក៏ប៉ុន្តែនយោបាយប្រតិបត្តិអង្គការ Conference លកលបញ្ញាមានប្រសាសន៍ថានៅពេលសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើរបបលហ៊ុនសែនហើយនោះគឺអ្នកជំនួយរបស់ចិនកំពុងវិនិយោគនៅកម្ពុជាក៏នឹងអាចដកខ្លួនចេញពីកម្ពុជាវិញដែរជាចិនជួយចឹងទៅដើម្បីជួយដំកតិខាងត្រយូងវាយទេគឺវាមានបញ្ហាគ្រាន់ថាកណ្ដាលមានវិបត្តិសេដ្ឋកិច្ចមានបញ្ហាសេដ្ឋកិច្ចគេមិនចំណេញគេដកអាវិនិយោគទាំងអស់ហ្នឹងព្រោះអ្នកដែលធ្វើកិច្ចការទាំងអស់ហ្នឹងសិតទៅខាងមូលធននិយមទាំងអស់ហ្នឹងគឺគ្រាន់តែថាមូលធននិយមនៅចិនអីវាមានទំនាក់ទំនងជាមួយរដ្ឋទៅវាអាចមានអន្តរាគមន៍ពីរដ្ឋបាទប៉ុន្តែមិនប្រកាសថាតការខាតរបស់គេទេអញ្ចឹងហានិភ័យខ្ពស់ណាស់នៅពេលណាដែលយើងអត់មានគេហៅថា credibility ឬក៏ការជឿទុកចិត្តនៅរឿងបញ្ហាសេដ្ឋកិច្ចនេះគឺថាអាចមានបញ្ហាប្រឈមហើយការប្រឈមនេះពិបាក
នឹងតាមប្រមាណមើលណាតើតើវាកម្រិតធំប៉ុណ្ណាអានេះគឺជាបញ្ហាហើយប៉ះពាល់ខ្លាំងណាព្រោះយើងគួរពិនិត្យមើលដែរណាដូចជាវេនេស៊ុយអេឡាអញ្ចឹងទោះបីមានធនធានធម្មជាតិត្រទ្រង់ប្រទេសប៉ុន្តែចុងក្រោយនៅត្រទ្រង់មិនធានាដោយសារដីសាថាដែលហុំព័ទ្ធសេដ្ឋកិច្ចឯងក្រុមនៃវិភាគលើកឡើងថារបបលហ៊ុនសែននឹងរងវិបត្តិកាន់តែធ្ងន់ធ្ងរថែមទៀតក្រោយពីបង្កើតរដ្ឋាភិបាលថ្មីព្រោះថាក្រោមការដឹកនាំរបស់លហ៊ុនសែនប្រមាណ30ឆ្នាំមកនេះពឹងផ្អែកសំខាន់លើជំនួយនិងកម្ចីរបស់បរទេសរបបក្រុមហ៊ុនពេញត្រូវការជំនួយពីបរទេសប្រមាណជា1000លានដុល្លារសហរដ្ឋអាមេរិកដើម្បីដាក់បន្ថែមលើកញ្ចប់ថវិកាជាតិក្នុងការអភិវឌ្ឍប្រទេសក្រៅពីនេះទៀតវិបត្តិសង្គមចលនាងើបបោះប្រឆាំងនឹងរបបលហ៊ុនសែនក៏នឹងអាចងើបឈរឡើងដែរដោយនៃវិភាគលើកជាឧទាហរណ៍ជាក់ស្ដែងរបបយុធានៅប្រទេសភូមាដែលជំរុញឲ្យមេដឹកនាំផ្ដាច់ការភូមាត្រូវផ្លាស់ប្ដូររបបនយោបាយវិញនៅនីតិចុងក្រោយដោយសារតែការហ៊ំពាត់សេដ្ឋកិច្ចជំទឹកនិងការភ័យព្រួយពីចលនានៅបះបោឡើងហើយរៀបចំឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវតាមគោលការណ៍ប្រជាធិបតេយ្យឡើងវិញខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានាទីវ៉ាស៊ីនតោនរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការតំបន់អាស៊ីនិងប៉ាស៊ីហ្វិកលោក Mark Fear ថ្លែងថាលោកនឹងជំរុញឲ្យលោកហ៊ុនសែនងាកមកគន្លងប្រជាធិបតេយ្យវិញក្នុងអំឡុងពេលទស្សនកិច្ចរបស់លោកមកកម្ពុជានៅថ្ងៃទី22និងថ្ងៃទី23ខែសីហាខាងមុខនេះអ្នកវិភាគមានជំនឿថាកូនសោសម្រាប់ដោះស្រាយបញ្ហានៅកម្ពុជាស្ថិតក្នុងកណ្ដាប់ដៃនៃបកកណ្ដាលអំណាចហើយបញ្ហាទាំងឡាយអាចនឹងដោះស្រាយបានមកប្រមុខបកកណ្ដាលអំណាចមានឆន្ទៈពិតប្រាកដនោះលោកទីនសាការីយ៉ារាយការណ៍អំពីរឿងនេះលោកម៉ាក់ហ្វៀលមានប្រសាសន៍នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតអង់គ្លេសប្រចាំនៅកម្ពុជាចេញផ្សាយនៅថ្ងៃសុក្រទី17សីហាថាលោកបានបញ្ជាក់ច្បាស់ហើយថាការបោះឆ្នោតជាតិនៅកម្ពុជាគ្មានយុត្តិធម៌និងមិនអាចជឿទុកចិត្តបានឡើយលោកបន្តថាលោកនឹងជួបពិភាក្សាដោយត្រង់ៗជាមួយលោកហ៊ុនសែនដើម្បីជំរុញឲ្យរបបរបស់លោកបញ្ឈប់ការរដ្ឋប័ត្រផ្នែកនយោបាយនិងផ្ដល់សេរីភាពដល់ប្រព័ន្ធសុខផ្សាយព្រមទាំងស្ដារលក្ខន្តិកៈទាំងឡាយដើម្បីឲ្យប្រជាធិបតេយ្យនៅកម្ពុជាមានដំណើរការដោយត្រឹមត្រូវឡើងវិញមន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានថ្លែងថារបបរបស់លោកស្វាគមន៍ចំពោះការជជែកគ្នាត្រង់ទៅត្រង់មកហើយក៏ស្វាគមន៍ចំពោះមតិយោបល់នានារបស់ប្រទេសជាមិត្តផងដែរលោកបន្តថាទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសអង់គ្លេសទទួលបន្ទុកតំបន់អាស៊ីប៉ាស៊ីហ្វិកនេះគឺដើម្បីពង្រឹងទំនាក់ទំនងទ្វេភាគីនៃប្រទេសទាំងពីរប៉ុណ្ណោះមិនមែនដើម្បីមកដាក់សម្ពាធអរដ្ឋាភិបាលកម្ពុជាធ្វើតាមបំណងរបស់ចក្រភពអង់គ្លេសនោះទេខ្ញុំជឿថាគាត់អត់យល់ច្បាស់អំពីការអភិវឌ្ឍសិទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយយើងស្វាគមន៍គាត់នៅពេលដែលគាត់មកច្បាស់ជាមានឱកាសក្នុងការពន្យល់ពីដំណើរការលទ្ធិប្រជាធិបតេយ្យដែលកើតមាននៅក្នុងកម្ពុជាជាពិសេសការបោះឆ្នោតនៃនឹងការប្រកាសលទ្ធផលនៃការបោះឆ្នោតនៅអាណត្តិទី6នេះឯងលទ្ធិប្រជាធិបតេយ្យកម្ពុជាយើងមានមោទនភាពក្នុងនាមជាខ្មែរចក្រភពអង់គ្លេសស្ថិតនៅក្នុងចំណោមក្រុមប្រទេសប្រជាធិបតេយ្យដែលបានប្រកាសមិនទទួលស្គាល់ការបោះឆ្នោតដល់របបក្រុងភ្នំពេញបានរៀបចំឡើងកាលពីពេលថ្មីៗនេះចក្រភពអង់គ្លេសចាត់ទុកថាការបោះឆ្នោតនៅកម្ពុជាមិនសេរីនិងមិនអាចជឿទុកចិត្តបានឡើយដោយស្រដៀងគ្នាទៅនឹងជំហររបស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដែរដែលបានប្រកាសស្គាល់ទោសការបោះឆ្នោតបែបបង្ក្រប់កាច់បែបនេះចក្រភពអង់គ្លេសក៏បានជំរុញឲ្យរបបលហ៊ុនសែនស្ដារគោលការណ៍គ្រឹះនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញអគ្គលេខាធិការរងទទួលបន្ទុកកិច្ចការសាធារណៈនៃគណៈបក្សសង្គ្រោះជាតិនិងជាកូនស្រីរបស់លោកកឹមសុខាកញ្ញាកឹមមនោវិជ្ជាបានសរសេរនៅលើបណ្ដាញសង្គម Twitter របស់នាងថានេះជាពេលវេលាដ៏ប្រសើរសម្រាប់ចក្រភពអង់គ្លេសអូស្ត្រាលីនិងនូវែលសេឡង់ក្នុងការរដ្ឋបတ်ទិដ្ឋាការឬវីសាលើមន្ត្រីខិលខូចនៃរបបលហ៊ុនសែនដោយដាល់សហរដ្ឋអាមេរិកកំពុងតែធ្វើនោះដែរអ្នកស្រាវជ្រាវផ្នែកខាងអភិវឌ្ឍសង្គមបណ្ឌិតមាសនេះយល់ថាចក្រភពអង់គ្លេសមិនមានឥទ្ធិពលខ្លាំងលើកម្ពុជាដូចជាប្រទេសចិននិងអាមេរិកឬសហភាពអឺរ៉ុបនោះទេក៏ប៉ុន្តែចក្រភពអង់គ្លេសក៏ជាប្រទេសមហាអំណាចមួយដែរដូច្នេះបើសិនជាចក្រភពអង់គ្លេសរួមគ្នាជាមួយប្រទេសដទៃទៀតដើម្បីដាក់សម្ពាធលើកម្ពុជានោះ
ក៏អាចបណ្ដាលឲ្យមានបញ្ហាធនធ្ងន់សម្រាប់កម្ពុជាដែរលោកជឿជាក់ថាបញ្ហាទាំងឡាយដែលកំពុងកើតមាននៅកម្ពុជាសុទ្ធតែអាចដោះស្រាយបានបើសិនជាគណៈបកកណ្ដាលអំណាចពិសេសគឺលោកហ៊ុនសែនពិតជាចង់ដោះស្រាយបញ្ហាមែននោះខ្ញុំមានជំនឿថាអ្វីៗវាស្ថិតក្នុងកណ្ដាប់ដៃរបស់គណៈបកប្រជាជនកម្ពុជានៅក្នុងកណ្ដាប់ដៃរបស់សម្តេចហ៊ុនសែនទាំងអស់បើសិនជាគណៈបកប្រជាជនកម្ពុជាឬក៏លោកហ៊ុនសែនក៏មានចេតនាក្នុងការនាំស្រុកយើងឲ្យវាវិលមកភាពប្រក្រតីដូចគេដូចឯងវិញខ្ញុំគិតថាអ្វីៗវាមានពីពេលនៅតែអាចធ្វើបានបានគាត់ថាយើងស្ដាយដែរខ្មែរយើងវាចេះតែជួបប្រទះវិបត្តិនឹងញាតញោមពេកតែសារតែអ្នកដឹកនាំយើងគាត់គិតតែពីរឿងការដណ្ដើមអំណាចក្រៅពីជំនួបជាមួយលោកហ៊ុនសែនលោកម៉ាក់ហ្វីលក៏នឹងជួបរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងអប់រំលោកហុងជុនណារ៉ុនសមាជិកអង្គការសង្គមស៊ីវិលវិស័យឯកជនព្រមទាំងធ្វើដំណើរទៅខេត្តសៀមរាបដើម្បីជួបជាមួយអ្នកជំនាញដោះមីននៃអង្គការ Hello Trust Cambodia ដែលទទួលជំនួយពីចក្រភពអង់គ្លេសផងដែរខ្ញុំទីនសាការីយ៉ាអាស៊ីសេរីភិរដ្ឋនីវ៉ាស៊ីនតោននៅប្រទេសកម្ពុជាលោកហ៊ុនសែនគាត់ចាប់អសរៈជនគាត់ចាប់ប្រជាពលរដ្ឋសាមញ្ញសូម្បីតែព្រះមហាក្សត្រក៏លោកហ៊ុនសែនគាត់ចាប់ធ្វើជាចំណាំខ្មាំងរបស់គាត់គឺគាត់បង្ខំឲ្យទាំងព្រះមហាក្សត្រឲ្យទាំងប្រជាពលរដ្ឋឥឡូវនេះឲ្យទាំងអ្នកនិចប់គុកឲ្យធ្វើតាមអ្វីដែលគាត់បង្ខំបញ្ជាទោះជាសម័យខ្លួនមិនពេញចិត្តតែសម័យខ្លួនត្រូវតែធ្វើដើម្បីរួចខ្លួនមួយរយៈពេលសិនបាទនៅពេលតាអាយដាំនឹងធ្វើលិខិតសុំទោសហើយដើម្បីឲ្យពី10អ្នកចេញជាតិដោយអនសានលោកអនសានដាក់លិខិតនេះបាទគាត់ចាត់ដំណើរណាធ្វើជាចំណាប់ខ្មាំងបានប៉ុន្តែមិនអាចចាប់ខ្ញុំធ្វើជាចំណាប់ខ្មាំងឲ្យខ្ញុំធ្វើអ្វីដែលផ្ទុយពីទឹកចិត្តរបស់ខ្ញុំនោះទេខ្ញុំនៅតែនិយាយការពិតគ្មានណាបង្ខំខ្ញុំឲ្យបិទមាត់មិនឲ្យនិយាយការពិតការពិតនឹងគឺលោកហ៊ុនសែនទទួលសម្ពាធយ៉ាងខ្លាំងណាស់តែគាត់សម្រេចលើកលែងទោសអ្នកដែលជាប់ពន្ធនាគារសព្វថ្ងៃនេះគឺដោយសារតែសម្ពាធអន្តរជាតិមិនមែនដោយសារចិត្តល្អរបស់គាត់ទេគឺគាត់មានចិត្តល្អនោះមិនក៏មិនចិត្តល្អតាំងពីយូរយារណាស់មកហើយមិនក៏ចាំតែពេលនេះអីក៏ចៃដន្យអីពិសេសហ្នឹងណាបានពេលនេះបានទើបតែលើកលែងទោសមិនមែនលើកលែងទោសទេដោះលែងពីព្រោះចាប់គេនេះចាប់គេខុសតាំងពីដើមទីមកគេគ្មានមានទោសអីទេខ្លួនឯងប្រើអំណាចអបអរការធ្វើអីបានតាមចិត្តតែឥឡូវខ្លួនឯងទាល់ច្រកក្រោយពីការបោះឆ្នោតខ្លាំងខ្លាយពីពួកលោកគេប្រមាណគេចាប់ផ្ដើមដាក់ទណ្ឌកម្មគេមិនទទួលស្គាល់របស់ប្រតិការរដ្ឋាភិបាលខុសច្បាប់របស់គាត់ក្រោយពីការបោះឆ្នោតខ្លាំងខ្លាយគាត់ទាល់ច្រកគាត់ត្រូវតែធ្វើតាមការបញ្ជាណែនាំពីសហគមន៍អន្តរជាតិថាលក្ខខណ្ឌទី1ឲ្យដោះលែងអ្នកទោសនយោបាយទាំងអស់ដោយគ្មានលក្ខខណ្ឌជាបន្ទាន់ហើយគាត់ធ្វើតាមចំពោះពីពួកគាត់ភ័យខ្លួនគាត់គាត់ទៅគម្រាមកំហែងឲ្យគេសុំទោសអីណាគាត់ប្រេះផ្ដាសមែនទេបាទអាយដាំមានប្រសាសន៍ថាលោកហ៊ុនសែនមិនអាចចាប់អាយដាំជាចំណាប់ខ្មាំងបានទេប៉ុន្តែនៅថ្ងៃនេះឃើញអាយដាំបានសរសេរនៅលើ Facebook របស់អាយដាំក៏មានលក្ខខណ្ឌទៅលោកហ៊ុនសែនវិញដែរតើលក្ខខណ្ឌទាំងអស់នោះអាចទៅរួចទេលក្ខខណ្ឌដែលអាយដាំសរសេរនឹងគឺថាចំណុចសំខាន់នឹងថាត្រូវដោះលែងសកម្មជនឬក៏អ្នកនយោបាយលោកកឹមសុខាអីទាំងអស់របស់គណៈបកប្រជាជនដោះលែងទាំងអស់ឡើងវិញហើយឲ្យ118រូបនោះមានសិទ្ធិធ្វើនយោបាយវិញហើយឲ្យផ្ដល់ទូនទីដល់ក្រមរដ្ឋាភិបាលឃុំសង្កាត់ខេត្តក្រុងទាំងអស់នឹងឡើងវិញហើយលក្ខខណ្ឌទាំងអស់តើអាចទៅរួចទេបាទមិនមែនលក្ខខណ្ឌរបស់ខ្ញុំទេគឺលក្ខខណ្ឌរបស់សហគមន៍អន្តរជាតិ
ខ្ញុំអត់មានប្រឈមមុខជាមួយហ៊ុនសែនទេលោកហ៊ុនសែនកំពុងតែប្រឈមមុខជាមួយសហគមន៍អន្តរជាតិហើយគាត់តតាំងជាមួយសហគមន៍អន្តរជាតិទៅឥឡូវសហគមន៍អន្តរជាតិគេដាក់សម្ពាធមកលើគាត់ពីព្រោះគាត់ឥឡូវនេះស្ថិតក្នុងភាពទន់ខ្សោយទេពីព្រោះគាត់អាស្រ័យលើការរំពឹងលើការទទួលស្គាល់ពីសហគមន៍អន្តរជាតិគាត់រំពឹងលើជំនួយលើការជួយផ្ដល់ក្នុងវិស័យហិរញ្ញវត្ថុពាណិជ្ជកម្មអីគឺរដ្ឋាភិបាលគាត់មិនអាចដំណើរការបានទេបើអន្តរជាតិកាត់ការគាត់ហើយឥឡូវគេកំពុងតែកាត់ការគាត់ហើយគាត់ភ័យគាត់ស្លន់ស្លោគាត់ទាល់ច្រកអញ្ចឹងឲ្យគាត់ទៅជួបមុខជាមួយសហគមន៍អន្តរជាតិទៅខ្ញុំអត់មានចាំបាច់ទៅពាក់ព័ន្ធរឿងនេះទេខ្ញុំអត់ត្រូវការនិយាយជាមួយគាត់ទេឲ្យគាត់និយាយជាមួយសហគមន៍អន្តរជាតិទៅបាទបាទអរគុណខ្ញុំចង់និយាយទៅលោកអង្គសម្អាតម្ដងបាទលោកអង្គសម្អាតនៅពេលដែលអ្នកនយោបាយប្រើប្រាស់តុលាការឬក៏ប្រើប្រាស់សិទ្ធិអំណាចរបស់ខ្លួនចាប់ចងអ្នកសកម្មជននយោបាយបពប្រឆាំងអ្នកសិទ្ធិមនុស្សថ្ងៃនេះលោកស្រីទេបនីហ្នឹងក៏តុលាការយកបណ្ដឹងចាស់កាលពីឆ្នាំ2012ហ្នឹងគឺបណ្ដឹងមួយទៀតទៅបីអ្នកស្រីបានក្រៃតុលាត្រូវព្រះមហាសាត់លើលែងទោសហើយក៏ដោយក៏ប៉ុន្តែមានបណ្ដឹងមួយទៀតហ្នឹងគឺតុលាការផ្ដំទោសនេះស្រី6ខែប៉ុន្តែត្រូវជាបញ្ជូនទោសតើប្រជាប្រដ្ឋនៅក្នុងប្រទេសមួយដែលមានស្ថានភាពបែបនេះវាមានហានិភ័យបែបណាតើតោងសិទ្ធិរាជភាពរបស់ខ្លួនដែលគម្រេចកំហាយពីអ្នកនយោបាយបែបនេះបាទតាមពិតទៅនៅក្នុងពិភពលោកនេះប្រទេសណាក៏ដូចប្រទេសណាដែរតែតែមានច្បាប់ហើយជាពិសេសប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យហ្នឹងគឺជាប្រទេសដែលប្រកាន់ច្បាប់ហើយមានការគោរពសិទ្ធិមនុស្សហើយឡើយនៅក្នុងប្រទេសកម្ពុជាយើងមានរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់រដ្ឋហ្នឹងហើយនៅមាត្រា38ហ្នឹងគឺបានចែងយ៉ាងច្បាស់ហើយថាប្រជាពលរដ្ឋគ្រប់រូបគឺមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់ការចោទប្រកាន់ការចាប់ខ្លួនការឃាត់ខ្លួនឬការឃុំខ្លួនជនណាមួយគឺត្រូវតែធានាថាធ្វើឡើងតាមអំណាចនៃច្បាប់ហើយនៅប្រទេសកម្ពុជាយើងនេះបើយើងមើលទៅក្នុងរដ្ឋធម្មនុញ្ញក៏បានចែងយ៉ាងច្បាស់នៅក្នុងមាត្រា51គឺចែងអំពីអំណាចទាំង3ខាងដាច់ពីគ្នាគឺអំណាចនីតិបញ្ញត្តិអំណាចនីតិប្រតិបត្តិនិងអំណាចតុលាការអានេះនិយាយអំពីបញ្ហាប្រតិបត្តិតែការអនុវត្តជាក់ស្ដែងយ៉ាងណានោះយើងខ្ញុំបានលើកតែមិនបាច់លើកឡើងទេគឺសាធារណជាតិមតិជាតិនិងអន្តរជាតិលោកមើលឃើញហើយថាការអនុវត្តហ្នឹងវាយ៉ាងមិនដែរហើយនៅក្នុងប្រទេសកម្ពុជាយើងមានរដ្ឋធម្មនុញ្ញនេះនិយាយអំពីបរិយាសិទ្ធិរបស់ប្រជាជាតិក្នុងការលើកឡើងទោសហើយនៅក្នុងច្បាប់ពន្ធនាគារគ្រប់គ្រងពន្ធនាគារក៏ចែងអំពីសិទ្ធិរបស់នាយករដ្ឋមន្ត្រីក្នុងការស្នើសុំលើកលែងទោសពិសេសឬក៏ក្នុងការស្នើសុំលើកលែងទោសនឹងផងដែរបាទអញ្ចឹងបើយើងពិនិត្យឲ្យបាត់បោទៅច្បាប់យើងមានប៉ុន្តែអ្វីដែលសំខាន់គឺក្នុងការអនុវត្តទេហើយត្រូវប្រទេសទាំងអស់យើងឃើញថាអ្នកដែលធានាអំពីការគោរពសិទ្ធិធានាអំពីសិទ្ធិសេរីភាពឲ្យបានស្មើគ្នាចំពោះមុខច្បាប់នេះគឺប្រព័ន្ធតុលាការឬក៏ប្រព័ន្ធយុត្តិធម៌នេះដើរតួនាទីសំខាន់ណាស់ដែលបង្ហាញក្នុងកិច្ចការពារសិទ្ធិនិងសេរីភាពរបស់ប្រជាពលរដ្ឋ
ផងដែរបាទអញ្ចឹងនៅក្នុងប្រទេសណាក៏ដោយបើសិនជាអំណាចទាំង3នេះมันបានបែងចែកដាច់ពីគ្នាអានឹងវាធ្វើឲ្យមានការប៉ះពាល់ទៅដល់ការធានានៃស្រីជាតិនិងសិទ្ធិស្របច្បាប់របស់ប្រជាពលរដ្ឋនោះបាទបាទអញ្ចឹងតើតើប្រសាទលោកបន្តិចអំណាចទាំង3នឹងបើមិនត្រូវបានចែកដាច់ពីគ្នាយើងមើលនៅក្នុងច្បាប់គឺល្អរបស់ប្រទេសកម្ពុជាលោកបានបន្តធ្ងន់ថាទៅលើការអនុវត្តទេចំពោះលោកផ្ទាល់លើកលោកមើលឃើញការអនុវត្តបែបណាហើយអំណាចទាំង3នឹងតើអំណាចណាជន់លើអំណាចណាប្រើប្រាស់លើអំណាចណាបើលោកអាចឆ្លើយបានសុំជ័យបាទតើតើនឹងបញ្ហានេះយើងតែងតែឃើញមានការរិះគន់ច្រើនតទៅនឹងអំណាចតុលាការឬក៏ប្រព័ន្ធអយុត្តិធម៌នេះថាសំបីតែមានការលើកឡើងរបស់អ្នករាយការណ៍ពិសេសរបស់ក្រមប្រឹក្សាសិទ្ធិមនុស្សឬក៏អនុសាសន៍របស់ក្រមប្រឹក្សាសិទ្ធិមនុស្សក៏បានលើកឡើងថាសូមឲ្យកម្ពុជាយើងនឹងធ្វើការកំណែទម្រង់ទៅលើប្រព័ន្ធតុលាការឬប្រព័ន្ធអយុត្តិធម៌នេះឲ្យមានអំណាចឯករាជ្យពិតប្រាកដដើម្បីធានានៃសិទ្ធិសេរីភាពក៏ដូចជាការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជានោះបាទបាទអរគុណបាទដើម្បីដឹងកាន់តែច្បាស់ថាតើអំណាចណាប្រើប្រាស់លើអំណាចណានោះគឺថារបាយការណ៍របស់អង្គការអន្តរជាតិ Human Rights Watch ហ្នឹងក៏បានចេញជាច្រើនលើកហើយដែរហើយលោកសូរិយាសុវត្ថិក៏ធ្លាប់បានមានប្រសាសន៍ថាអំណាចនីតិប្រតិបត្តិហ្នឹងកំពុងតែប្រើប្រាស់អំណាចតុលាការដើម្បីបំរើនៅអំណាចរបស់ខ្លួនរបាយការណ៍របស់ Human Rights Watch បានលើកឡើងថាលោកហ៊ុនសែនបានប្រើប្រាស់តុលាការគឺជាឆ្នោតនយោបាយរបស់ខ្លួនហើយរបបរបស់លោកគឺកីបន្លំនៃការបោះឆ្នោតផងនិងការប្រព្រឹត្តអំពើពុករលួយផងឥឡូវយើងសូមលោកនេះស្ដាប់ប្រសាសន៍របស់លោកហ៊ុនសែនបន្ថែមទៀតថាតើការដែលចាប់អ្នកជាប់ឃុំហើយនឹងការដែលដោះលែងវិញនឹងវាអាស្រ័យទៅលើអ្នកណាបាទអាស្រ័យលើតុលាការអាស្រ័យលើព្រះមហាក្សត្រឬក៏អាស្រ័យលើលោកបាទសូមស្ដាប់បន្តិចសិនបាទសូមចេញគឺនៅលើចំបិចរបស់នយោរណ្ដីនិយាយឬមិននិយាយតើចេះឈ្លោះទៅវាថាលើកលែងទោសក៏ដោយសារអំណាចហាថាលើសួរតារណ្ដីនេះមានអំណាចនៅនេះវាអត់អំណាចនេះគេហៅទៅនយោរណ្ដីមួយគត់ហើយអំណាចនេះនៅក្នុងប្រទេសនេះមានតែពីរទេអំណាចមួយអំណាចអ្នកណាគឺនយោរដ្ឋត្រីអំណាចមួយទៀតអំណាចព្រះមហាក្សត្រគឺអ្នកលើកលែងគឺអំណាចវាទៅពីអ្នកបាទចង់និយាយទៅលោកដឹកឡើងមកហើយតើលោកដឹកយល់ឃើញយ៉ាងម៉េចចំពោះលោកការអាររបស់លោកសាអំណាចមានតែពីរអ្នកហើយអំណាចមានតែលោកបាទការដោះលែងទៅលើចុងបិចរបស់លោកនេះបាទតាមពិតក៏ដែលច្បាប់ដែលប្រគល់អំណាចទៅនយោរដ្ឋត្រីវាខុសនឹងរដ្ឋធម្មនុញ្ញទៅហើយប៉ុន្តែគ្មានតំណាងរាសនាបាទគំឯកថាពីគណៈបកប្រឆាំងដែលចូលរួមបោះឆ្នោតគ្រប់គ្រងបាទអាច្បាប់នឹងដែរនោះបាទមិនបានលើកឡើងផងទេណាគឺអាចតាមពិតក្នុងរដ្ឋធម្មនុញ្ញតាមចែងថាមានចែងថាណាព្រះមហាក្សត្រមានព្រះរាជសិទ្ធិដែលលើកលែងទោសពធុបថយទោសបាទលោកទេបាទគឺព្រះមហាក្សត្រទេដែលមានសិទ្ធិហ្នឹងបាទអញ្ចឹងហើយបើសិនប្រៀបធៀបបបយកឧទាហរណ៍នៅប្រទេសថៃបាទហ្នឹងគឺដែលព្រះមហាក្សត្រមានខតបកាឡៃទទួលពាក្យសុំលើកលែងទោសឬពធុបថយទោសបាទទោះតែម្ដងហ
ឲ្យបញ្ជូនដល់សំណុំរឿងនេះទៅដល់ខាងក្រសួងយុតិធម៌ឲ្យគេពិនិត្យមើលទៅដល់ផ្ទុះគោមនិងដល់នីតិវិធីហើយនឹងដល់ច្បាប់តែមានចែងអំពីការលើកយើងទូនឹងថាបើគ្រប់ត្រួតពិនិត្យថាដល់យើងធ្វើច្បាប់ទៅយ៉ាងម៉េចក៏តែមានការស្នើពីនាយករដ្ឋមន្ត្រីបាទអានេះវាខុសអញ្ចឹងដូចថាគឺដែលនាយករដ្ឋមន្ត្រីយើងទៅបានអះអាងទៅថាដែលមានតែគាត់ហើយនឹងព្រះមហាក្សត្រទេតែពិតមានតែព្រះមហាក្សត្រទេបាទក្នុងរដ្ឋធម្មនុញ្ញបាទចេះទោះជាចាច្បាប់ដែលធ្វើហ្នឹងវាអះធម្មនុញ្ញទៀតបាទបាទយើងមើលច្បាប់ច្រើនណាស់ដល់យើងពីអធម្មនុញ្ញភាពឬក៏រំលោភរដ្ឋធម្មនុញ្ញនេះគឺនៅកម្ពុជាអ្វីក៏អាចធ្វើបានដែរឲ្យតែឆន្ទៈនយោបាយរបស់គណៈបកកម្មាចង់ធ្វើនេះគឺជាការរិះគន់របស់ពីសហគមន៍អន្តរជាតិកន្លងមកមួយវិញទៀតចង់ជម្រាបសួរលោកថាលោកនាយករដ្ឋមន្ត្រីលើកឡើងថាសុខបញ្ជាក់ថាណានៅប្រទេសកម្ពុជាក្នុងវិស័យធ្វើច្បាប់ក្តីអីក្តីហ្នឹងតឡាការក្តីមិនមែនជាតែផ្នែកមួយនៃនីតិរដ្ឋនៅក្នុងសង្គមសេរីនោះទេគឺនីតិរដ្ឋនៅក្នុងសង្គមកុម្មុយនីសបាទសង្គមកុម្មុយនីសគេធ្វើច្បាប់ជាឧបករណ៍អំណាចដើម្បីឲ្យដែរកំទេចដែរអ្នកណាប្រឆាំងនឹងគណបកបាទមុននោះគឺប្រឆាំងនឹងដែរវណ្ណៈអធិជនដែរនៅក្នុងរបបកុម្មុយនីសនោះបាទចាហើយចុះអាចារ្យចៅក្រមព្រះញាណនេះអត់មានអីជាឯករាជ្យអីទេគឺត្រូវតែជាសមាជិករបស់បកហើយគឺត្រូវតែដែរអនុវត្តគោលនយោបាយរបស់បកបាទហើយយើងនេះគឺប្រធានបកគឺនាយករដ្ឋមន្ត្រីយើងតែម្ដងបាទចា៎បាទដូច្នេះគឺនេះតាមរយៈបកបាទបាទនឹងដូច្នេះហើយច្បាប់យើងថែមទៅទៀតគឺតុលាដែលមន្ត្រីតុលាការគឺអាចចូលរួមបាទអានេះឃោសនាបោះឆ្នោតបាទអានេះឲ្យដែរគណៈបករបស់ខ្លួនបាទចា៎អានេះវាខុសទៅទៀតទៅច្បាប់នៅប្រទេសសូវៀតប្រទេសរុស្ស៊ីអតីតប្រទេសកុម្មុយនីសហើយប្រទេសកុម្មុយនីសមួយចំនួនគេបានចែងថាអត់ទេគឺចៅក្រមព្រះញាណក៏ខំផ្ដាច់មិនឲ្យចូលគណៈបកនយោបាយណាទេហើយមិនឲ្យធ្វើសកម្មភាពនយោបាយផងនៅប្រទេសកម្ពុជាយើងនៅតែអនុវត្តអាចប្រព័ន្ធអាចឯកតុលាការចែងតាមកុម្មុយនីសចាក់នោះឯងចា៎ហើយយើងសូមចាំថាអ្នកតោះចៅក្រមព្រះញាហើយអញ្ញាច្បាប់យើងមួយចំនួននោះគឺអាដែលពីមុនពីមុនទៅរៀននៅប្រទេសវៀតណាមនៅប្រទេសសូវៀតនៅប្រទេសអាណាមកខាងកើតបាទដល់ហើយចាស់ស្ដាប់គាត់នៅទីឆ្ងាញ់ទៅបាទក៏អត់ប្រូវមកអាដែលថាយើងឥឡូវនេះតើទៅជាអាដែលប្រព័ន្ធកៅអាកាមីទីរដ្ឋក្នុងប្រទេសអាដែលជាទេពតៃសេរីភូបៈគ្រប់សិទ្ធិមនុស្សបាទហើយនៅប្រទេសកុម្មុយនីសអត់មានតែគ្រប់សិទ្ធិមនុស្សឆ្លាតទេណាបាទចន្ទហាបានជាចាក់ស្ាយសប្ងាយនេះវាចឹងឯងបាទព្រោះតែទូយូសូរិយាសុភីជាលោកមានប្រសាសន៍គឺច្បាស់តាំងពីឆ្នាំ2014មកថាគាត់ស្ដាយណាស់ដល់សារតុលាការទៅបានខ្លាយទៅជាឧបករណ៍ណារបស់រដ្ឋាភិបាលទៅថាឯរដ្ឋាភិបាលហើយបាក់ហ្នឹងគឺដូចជាមួយគ្នានោះឯងបាទចា៎បាទចា៎គឺថាប្រព័ន្ធច្បាប់ប្រព័ន្ធតុលាការនេះវាមានលក្ខណៈអាចារ្យអាចារ្យប្រព័ន្ធច្បាប់នៃតុលាការគណៈកុម្មុយនីសដូចពីដើមចឹងបាទបាទលោកដុតមួយវិញទៀតការដែលអះអាងរបស់លោកហ៊ុនសែននៅពេលនេះវាសបញ្ជាក់ថាអ្នកទោសទាំងឡាយហ្នឹងមានសេរីភាពឡើងវិញ
ឬមិនមានសេរីភាពឡើងវិញអាស្រ័យលើលោកទេហើយបញ្ហាមួយទីនឹងដូចជាប្រសាសន៍លោកពីខាងដើមអញ្ចឹងថាជំរុញឲ្យអ្នក12អ្នកហ្នឹងត្រូវធ្វើលិខិតកល់ទោសអាយដមសំរងស៊ីអីអញ្ចឹងទៅតើជាការរុញច្រានមួយទម្លាក់កំហុសលើអាយដមសំរងស៊ីទេបាទទេអានោះគឺអាវាបាទពីគេទៅជាងឯងបាទហើយគឺដូចខ្ញុំនិយាយខាងដើមអញ្ចឹងគឺតែពីរអ្នកហ្នឹងគឺខ្មាំងទៅទៅវាថាអាទីសាយហត់ឈាមទៅទៀតបាទចាបាទបាទហើយគឺអាតែមានមជ្ឈបាយណាដើម្បីអាដែរគឺអាកំតិចកិត្តិយសឬមួយក៏អាចបថយអតិពលរបស់លោកតតែសំណាស៊ីបាទលោកធ្វើហើយបាទចាបាទអូនតើបាទធ្វើចឹងទៅទៅជាដូចជាដែរធ្វើឲ្យដែរឯកអំសំណាធិកម្មាដែរជាប្រយោជន៍ទៅវិញទៅបាទលោកនេះមានប្រសាសន៍ថាទាំងពីរអ្នកមានដំណំកណ្ដាបាក់ទាំងពីរអ្នកនេះគឺថាជាខ្មាំងសត្រូវស៊ីសាច់ហត់ឈាមគ្នាតើអ្នកណាគេជាអ្នកបង្កសង្គ្រាមទេអានោះគឺអាចសង្គ្រាមដល់ពីរអ្នកបាទបាទប៉ុន្តែអ្នកណាជាអ្នកបង្កចាខ្ញុំអត់បានដឹងទេក៏ប៉ុន្តែខ្ញុំមានតែបែកច្រាំនេះទេតែកាលណាទៅទុកតែចាំមើលណាក្នុងសុភាយើងណាបាទអត់ដូចជាសុភានៅប្រទេសកម្មាធិការទៅបតែដូចជានៅឌីទេបាទចាគឺគេយ៉ាងម៉េចគឺអត់ដែរតែអត់ខុសតាក់គ្នាបើដូចជាខ្មាំងទៅទៅអញ្ចឹងបាទអាហ្នឹងមិនមែនជាសុភានៅក្នុងប្រទេសកែកម្មាធិការទៅតែស្រីគូបាទទេបាទអញ្ចឹងគឺអមេរិកាគំនិតអត់ដែរខ្មាំងទៅត្រូវហ្នឹងទៅយូរណាស់ទៅហើយហើយគឺអានេះគឺអត់ដែរជាមរតករបស់អាតែប្រព័ន្ធដែលគ្រប់គ្រងរដ្ឋដែលបែកខែកុំមូនីសបាទអញ្ចឹងហើយយើងទីចាត់ទុកថាអ្នកណាមិនចូលបាក់ឬក៏ប្រទេសជាតិសាដែលខ្មាំងបាក់បបាក់បាទអញ្ចឹងបាទបាទអញ្ចឹងគឺរួមខ្មាំងឬមើលក៏អាតែមិនបាទគឺអត់មានថាឯករាជ្យទីកាទេបាទចាជាខ្មាំងទី1ជាខ្មាំងសត្រូវទី2អ្នកនយោបាយយកកំហឹងទល់កំហល់ដូចនេះពិសេសគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះតើនឹងរងគ្រោះបែបណានៅក្នុងប្រទេសហ្នឹងបាទទេអានោះគឺជាបងបងដូចនេះចឹងបាទអត់មានភាពអីទៀងទាត់ទេខ្ញុំក៏អត់មានភាពទៀងទាត់ដែរខ្ញុំតែចេញទៅចាស់ទៅគេចាស់ក៏បានដែរបាទដូចយ៉ាងឯងច្បាប់បាទនៅក្នុងប្រទេសដែលតាមនីតិរដ្ឋនិងអនុវត្តនីតិរដ្ឋហ្នឹងគឺច្បាប់មានភាពទៀងទាត់បាទតែការណាគឺមានសិទ្ធិសេរីភាពគេមានសិទ្ធិសេរីភាពឲ្យគេប្រើប្រាស់សិទ្ធិសេរីភាពរបស់គេបាទបាទអត់មានអ្នកណាបកស្រាយក្រៅពីតុលាការហើយគេឲ្យតុលាការឯករាជ្យហើយក្នុងកិច្ចប្រំពៃទីក្រុងប៉ារីសហើយនៅក៏ដែរនៅក្នុងក៏ដែររដ្ឋធម្មនុញ្ញហ្នឹងតុលាការគឺគណៈការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋបាទហើយក្នុងការប្រើប្រាស់សិទ្ធិគឺអាចជាប្រកាសសិទ្ធិបច្ចេកមតិសិទ្ធិនិយាយស្ដីអីទេបាទអានោះគឺជាមានដាក់ជាព្រំដែន14ទេគឺកុំឲ្យប៉ះពាល់ដល់កិត្តិយសអ្នកដទៃកុំឲ្យវាប៉ះពាល់ទៅដល់រដ្ឋស្ដាប់ជាប់ចោលទៀតកុំឲ្យប៉ះពាល់ដល់សង្គមជាតិនឹងក៏ដែរទំនៀមទម្លាប់ល្អរបស់ក្នុងប្រទេសតែមិនដឹងហើយតែប៉ុន្តែយើងជាទៅធ្វើច្បាប់ដឹងថាការចេញប៉ះបញ្ជាអីផ្សេងទេគឺខាងរដ្ឋបាលហ្នឹងបាទអានេះចេះតែអានេះត្រូវថាថាអពងរួយឬក៏អាចចេះតែបរិយាថាអព្រំដែននឹងបាទយូរយូរទៅក៏កាត់